SEA Games ก็ทม Para Games ก็ทมអង្គរសង្គ្រាមក៏ធំបុណ្យឯករាជ្យជាតិក៏ធំបុណ្យអុំទូកសព្វលោកខែប្រដែតប្រទីបក៏ធំហើយលេងវងគេសប្បាយលន់ឯងសិតតថាឯណាទៅជាចេះចប់អើរត់ប្រះប្រត់ទៅហើយឲ្យប្រត់ប្រាស់ទៅទៀតឥឡូវឃើញមានបញ្ជូនសារមកឲ្យខ្ញុំពួកខ្ញុំបានប្រាប់ហើយណាបើថាចង់ឲ្យខ្ញុំលើកលែងទោសណែឯងត្រូវប្រាច់ខ្លួនចេញពីអាចង្រៃនោះហើយចាំបានផ្ញើសារទៅឲ្យតាមមនុស្សម្នាក់ប្រធានគណៈបកនយោបាយមួយថាឲ្យប្រាប់ទៅមនុស្សហ្នឹងបើណែឯងក្រំតែបោកប្រាស់ខ្ញុំណែឯងក៏អត់រួចទេក្នុងចំណោមសំណុំរឿង5លើកលែងទោសបានតែមួយសល់4ទៀតសល់4ទៀតបាទឯងមិនចង់ហើយឥឡូវលើកលែងទោសហើយយើងដកដីកាចាប់ខ្លួនហើយទុកអារឹងទុកសំណុំរឿងនៅមិនចាត់គេហៅថាទុកសំណុំរឿងនៅមកកន្លែងធ្វើម្ដងម្លឹងប៉ុន្តែឯងហ៊ានក្បត់ជាមួយនឹងការសន្យាជាមួយគេណែគិតមើលទៅផលបានទៅរឿងណាហើយពេលហ្នឹងណែឯងផាត់នៅកែវប្រទេសទៀតទេណែឯងចូលមកក្រុងស្រុកហើយអញ្ចឹងទេណែឯងក៏ចេញទៅក្រៅវិញអត់រួចទេនៅកាក្រៅគឺណែឯងអាចនិយាយប្រហឺតបានតែមកចូលក្រុងស្រុកប្រហឺតអត់បានទេវើយព្រោះការកាន់អំណាចវាដូចនោះបើការកាន់អំណាចមិនប្រើអំណាចស្មើនឹងអត់អំណាចមានឲ្យណែឯងឯងឯងមកឈឺក្បាលអញ្ចឹងបូដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សបូដេនមិចបំបត្តិឈឺក្បាលប៉ុលប៉ុលប៉ុលបូដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់